តម្រងនោម10ឆ្នាំប្រើអីក៏មិនជាមិនបាត់មកជាជាមួយនឹងខាកូធីលចាកុំឲ្យថាអ្នកលក់ចេះតែនិយាយកុំឲ្យថាអ្នកគ្រូចេះតែនិយាយចាមើល feedback ជាក់ស្ដែងខាងលើបានចាអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែប្រឈមមុខជាមួយនឹងបញ្ហាតម្រងនោមដែលអស់ជំរើសចាអស់ជំរើសចាអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកប្រើជាមួយនឹងខាកូធីលនេះបានចំពោះឱសថធម្មជាតិខាកូធីលនេះផងដែរគឺឯកទេសផ្ដោតគោលដៅទៅលើតែបញ្ហាតម្រងនោមថារលាកតម្រងនោមរលាកផ្លោកនោមបញ្ហាប្រូស្តាតរីកប្របាក់នោមនោមចុកនោមហួលនោមសាងនោមក្តៅគ្រោះនៅក្នុងតម្រងនោមបញ្ហាកាមរោគរោគស្ត្រីហើយនឹងចារោគបរោះចាអញ្ចឹងពុកម៉ែបងប្អូនក៏មើលរំលងជាមួយនឹងឱសថនេះឲ្យសោះពូកែពូកែលេខ1តែម្ដងពុកម៉ែបងប្អូនអាចមើល feedback ជាក់ស្ដែងបានណាគាត់កើតជំងឺតរងនោមរយៈពេល10ឆ្នាំឲ្យពុកម៉ែបងប្អូនមកជាជាជាមួយនឹងខាកូធីលចាអញ្ចឹងចាំការទៀតពុកម៉ែបងប្អូនចាបើសិនជាអស់ជំរឿ